ាយមុននឹងចេញមកទេសនាគេប្រកាសថាបើបងប្អូនណាមានទូរស័ព្ទឲ្យបិទណាឆ្វេងឆ្វាយយើងស្រាប់បានទេហើយបើមានកូនតូចយំសុំឲ្យអញ្ជើញ3កូនតូចនឹងចេញទៅក្រៅមួយទៅក្រៅងងឲ្យយំដើម្បីឲ្យយាយស្រាប់ធေါ်ឲ្យបានច្បាស់ណែព្រះអង្គម៉ាត់ម៉ាត់ហ្នឹងគាត់ប្រាប់ម៉ាត់ណាស់ស្រាប់តែប៉ុណ្្នឹងគេជួបហើយជួបអូស្រីសាគូហើយបាទកាលណាយើងសុំសុំថាសុំម្ចាស់ទឹកម្ចាស់ដីព្រួញខ្ញុំទៅមិនអាយបានឡើយខ្ញុំទូលប្របាទព្រះអង្គតែខ្ញុំសុំប្របាទព្រះអង្គចឹងខ្ញុំយកមកដាក់ក្រាស់ខ្ញុំព្រួញខ្ញុំព្រះអង្គឲ្យខ្ញុំឡើងគួយព្រួយតាមមាត់ជើងក្នុងក្នុងបងហើយតែយើងនិយាយរួមយើងហាត់ដោយសារយើងមកបាយអហូបម្ចាស់តិចទៀតដល់អាក្រមហ្នឹងឯងម៉ាត់ដឹងមនុស្សចាស់ហូចយើងឡើងទៅវាមិនហត់ហត់ខ្លាំងណាស់ប៉ុន្តែគ្រាន់តែខ្ញុំសំណងអូនចេះបើយើងមានអីបានខោអាវស្អីធួនធួនមានគេណារែកឲ្យមនុស្ស7 8នាក់គេរែកឲ្យគេចោះមកបងគេចោះមករែកឲ្យគេអត់មានយកលុយយើងទេបើយើងមានលុយជូនគាត់មកអឺន5000 10000ក្តីជូនគាត់គាត់រែកយកទៅដាក់ឲ្យយើងដុំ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 បើយើងអត់បានទេហើយគូយន្តក៏យ៉ាងដែរយើងគេអត់មានយកលុយយើងទេចាកាលណាយើងមានធានផងណាស់អាមកគេខំហត់តាំងតូនយើងមកយើងតែគេឲ្យគេទីមានគឺអត់សោះអត់សោះខ្ញុំឆ្លាញ់ខ្ញុំនិយាយត្រង់បើអត់ប្រកាសថាកោគុំត្រឹមនៅទឹកដីខ្មែរយើងគឺខ្លាចចាបងហើយណាបងហើយចាខ្ញុំនិយាយឡើងចាមានមែនមានពិតមានពិតព្រះអង្គនិយាយឲ្យថាទេវតាមានពិតហើយខ្ញុំបរមីមានពិតចាគាត់និយាយឲ្យខ្ញុំទៅជួបលោកទេសនាណាខ្ញុំជ្រះខ្លាក្នុងកាយក្នុងចិត្តខ្ញុំចាខ្ញុំជ្រះជ្រះមែនតើចាខ្ញុំឡើងបានម្ដងឯងខ្ញុំអត់ខ្ញុំអត់ខ្ញុំអត់ធូរឯងប៉ុន្តែខ្ញុំតាមបានមើលក្នុងសភាពការក្នុងវាក្នុងវត្តក្នុងបាជ្រះខ្លាគាត់ខ្ញុំឡើងដល់កន្លែងក្នុងកតិកោខាងក្រោមហ្នឹងលោកសោកខ្វល់នេះលោកឪទៅទីអង្គទៅវត្តហ្នឹងទៅវត្តហ្នឹងទៅទីអង្គលោកចាប់ដើមសោកខ្វល់យាយសោកខ្វល់បុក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 វាយគុំស្វាយអីរួចបានចាប់ដើមឡើងទៅទីក្រោមទៅគុំក្នុងម៉ោង6ព្រះអង្គចាប់ដើមចេញមកទេសនាម្ដងហើយមុននឹងចេញមកទេសនាគេប្រកាសថាបើបងប្អូនណាមានទូរស័ព្ទឲ្យបិទចាឲ្យបិទបានចាអត់ឲ្យថតឆ្វេងខ្វាយអីគឺអត់ឲ្យទេឲ្យមានតែអ្នកថតមួយឯងចាព្រោះថាអ្នកថតថតចឹងព្រះអង្គអនុញ្ញាតឲ្យចាចាកាលណាឆ្វេងខ្វាយយើងស្រាប់បានទេហើយបើមានកូនតូចយំសុំឲ្យអញ្ជើញ3កូនតូចនឹងចេញទៅក្រៅមួយទៅក្រៅងងមកឲ្យយំដើម្បីឲ្យយាយស្រាប់ធေါ်ឲ្យបានច្បាស់ណែព្រះអង្គម៉ាត់ម៉ាត់ហ្នឹងខ្ញុំគាត់ប្រាប់ម៉ាត់ណាស់ស្រាប់គាត់តាច់ម៉ាត់ម៉ាត់ហ្នឹងចូលស្រាប់តែប៉ុណ្្នឹងគេជួបថាហើយជួបអស់ស្រីសាគុំហើយបានគេសុខទៅច្រើនបាយកំពុងសែនតែបាយតែបាទទឹកដីខ្មែរយើងនេះរីករាយរុងរឿងព្រះអង្គនិយាយហើយទេវតាបើកឲ្យរុងរឿងតាំងពីថ្ងៃទី9ខែ9ថ្ងៃ9មកចាប់ទៅតាំងទៅដល់ទៅដល់លើកមុននោះចាខ្ញុំសប្បាយចិត្តណាស់ខ្ញុំអុយកំពូតលេខរបស់ខ្ញុំខ្ញុំជាថ្លៃមកជាថ្លៃហើយខ្ញុំទៅតាមខ្ញុំជាថ្លៃចាជួបផងបាយមកបងសប្បាយទោះបីតែមកហូបពេញកាឡាជើង3ថ្ងៃក៏អត់ទៅចិត្តអត់ទៅចិត្តណានៅតែអញទៅទៀតអញទៅទៀតអញទៅទៀត
អត់មាននៅទេបងនៅទេទៅបានភ្នែនទេតែបានភ្នែនហ្នឹងហ្នឹងទៅបានភ្នែនទេចានៅទេព្រះអង្គនៅនិយាយរួមនៅច្រើនអត់ទេអត់ទេអត់ទេហ្នឹងអូខេអូខេនេះគាត់តាមធុកអស់គាត់អ្នកអាមេរិកទៅតើធ្វើកោសាទៅទីបងគាត់គាត់មួយថ្ងៃខ្ញុំទៅគាត់ដុល្លារ3000លុយខ្មែរដូចជាប្រហែលទៀតទៀតដូចជាសរុបទៅ20លានសរុបតាមលុយខ្មែរតាំងដុល្លារហើយមនុស្សប្រហែលជា100នាក់ផងតាមលោកគ្រូវុតលោកគ្រូវុតក៏ឡើងឡាយនៅលើហ្នឹងគ្រូវុតចាប៉ុនវាចាប៉ុន្តែព្រះអង្គធ្វើខ្សែកាបហើយធ្វើខ្សែកាបអញ្ចឹងអត់ខំហ่าខ្សែកាបសម្រាប់ទៅខ្សែនឹងឡើងដូចធ្វើទងអោងឡើងទៅអញ្ចឹងហ្នឹងអត់ឡើងតាមពើងព្រះអង្គធ្វើចរាអញ្ចឹងបងប៉ុន្តែរៀបដោយដៃទៅវត្តដូចតែឡើងចេះឡើងចេះអញ្ចឹងណាហើយរៀបយើងឡើងភ្នំហ៎ហ្នឹងហើយតែឡើងចោតតំណងចេះឡើងចោតបន្តិចទេបងតែចោតតែញឹកភ័យតែខ្ញុំភ័យក្នុងខ្លួនខ្ញុំខ្លាចថារស់ហ្នឹងចោតបន្តិចចេះយើងចោតចេះបន្តិចខ្ញុំមើលតែភ្នំភ្នំយើងហ្នឹងបើសិនជាកាលឯងជាប្រកាសហ្នឹងដែរបងឲ្យឡើងកងកងពាន់ទី1រួចឡើងកងពាន់ទី2ស្រួលអត់ចាក្រៃចាកងពាន់ទី2ព្រះអង្គធ្វើចរាហើយចានៅនៅកងពាន់ទី1ហ្នឹងព្រះអង្គអត់ធ្វើចរាប៉ុន្តែព្រះអង្គគង់រៀបចំធ្វើសង្ឃាធ្វើឲ្យខ្ញុំហើយយ៉ាងណាថ្ងៃនេះទីខែ5ចាអង្គការណាបាទ